សូមបងប្អូនបើកនៅគម្ពីរវិវរណៈជំពូក12ខ1យើងមានច្រើនខប៉ុន្តែយើងរៀនចាប់ដើមខ1មុនខ្ញុំបានជូនថារួចមានទីសម្គាល់មួយយ៉ាងធំនៅលើឋានសួគ៌ខ្មែរយើងដាក់លើមេឃប៉ុន្តែភាសាអង់គ្លេសឋានសួគ៌លើឋានសួគ៌គឺជាស្ត្រីម្នាក់ប្រដាប់ខ្លួនដោយព្រះអាទិត្យមានព្រះច័ន្ទនៅក្រោមជើងក៏មានមកុដធ្វើពីផ្កាយ12នៅលើក្បាលដែរខ្ញុំជឿថាកាពីវិវរណៈយ៉ាប់យើងយ៉ាប់ពីបន្តិចពីព្រោះពិបាកនឹងយល់ណាស់កាពីនោះក៏ប៉ុន្តែយើងដឹងថានៅចំពុក12បើយើងមើលឲ្យជាប់យើងឃើញថាអរសាតាំងវាស្អប់អ៊ីសរ៉ាអែលវាស្អប់ព្រះយេស៊ូវគ្រីស្ទវាស្អប់ទេវតាម៉ៃកូគេហៅអីមីកែលមីកែលហើយនឹងស្អប់ពួកអ្នកដែលជឿព្រះយេស៊ូវកាន់តាមបាទ4នឹងគេថាអរវាស្អប់មែនទេនៅក្នុងកូពីនឹងហើយយើងឃើញថាបើនៅក្នុងចំពុក1នៅកាពីវិវរណៈចម្ពោះ1ខ1ទៅដល់ខ3ព្រះទ្រង់បានបើកសម្ដែងឲ្យទៅព្រះយេស៊ូវព្រះយេស៊ូវបានបើកទៅទេវតាទេវតាបានឲ្យទៅយូហានយូហានបានឲ្យទៅអ្នកបម្រើព្រះអង្គគឺយើងរាល់គ្នាណាបាទយើងរាល់គ្នាពីសេចក្តីដែលអកំបាំងទាំងប្រមាណនៅក្នុងកាពីវិវរណៈក៏ប៉ុន្តែនៅកាពីវិវរណៈជាកាពី1ពិបាកយល់មិនស្រួលទេគឺថាពិបាកយល់អូខេខ្ញុំមើល pastor ជាច្រើនផ្សាយដែរក៏ប៉ុន្តែពេលខ្លះនិយាយមកមិនដូចគ្នាទេគឺតែគ្រាន់តែស្តៀងស្តៀងគ្នាឬក៏ខុសគ្នាបន្តិចបន្តួចអូខេថ្ងៃនេះយើងនឹងរៀនទាំងអស់គ្នាថារួចមានទីសម្គាល់មួយយ៉ាងធំទីសម្គាល់យ៉ាងធំបងប្អូនដឹងហើយប៉ុន្តែយើងឃើញទីសម្គាល់អ្វីមួយយើងចង់ដឹងពីអ្វីដែលកើតនៅទីនោះមិនចឹងដូចបងប្អូនធ្វើទីសម្គាល់ដូចគ្នាដែរទៅទីបន្ទាល់ឡើយចង់ប្រាប់ឲ្យគេដឹងអតិសម្គាល់ឬអ្វីដែលបំរុងនឹងកើតឬអ្វីដែលកើតមកកំពុងតែកើតក៏នៅកាពីវិវរណៈជាពិសេសគឺនៅបើកសំដៅឲ្យយើងដឹងថាឃើញពីអតីតកាលបច្ចុប្បន្នហើយនិងអនាគតទាំង3នឹងបើណានៅក្នុងមខនឹងប្រាប់យើងពីអតីតផងបច្ចុប្បន្នផងអនាគតផងដូច្នេះយើងត្រូវតែចាប់អារម្មណ៍មែនទែនពីព្រោះខកាពីពីខកពិបាកយល់ទាំងខ្ញុំក៏ពិបាកយល់ដែរហើយខ្ញុំមិនបានចេះអស់ទេក៏ដឹងថាយើងយល់ខ្លះៗពីវិវរណៈគឺពិបាកហើយយើងឃើញថារួចមានទីសម្គាល់មួយយ៉ាងធំនៅលើមេឃខ្មែរយើងហៅនៅលើមេឃក៏ប៉ុន្តែភាសាអង់គ្លេសថានៅលើឋានសួគ៌ទីសម្គាល់នេះនៅលើឋានសួគ៌គឺជាស្ត្រីម្នាក់ប្រដាប់ខ្លួនដោយព្រះអាទិត្យគឺជាស្ត្រីម្នាក់ខ្ញុំជឿថាបងប្អូនយល់ហើយមែនទេស្ត្រីខ្ញុំជឿថាបងប្អូនខ្លះដឹងថាស្ត្រីនឹងសំដៅទៅលើអ្វីស្ត្រីគឺជាជនជាតិអ៊ីស្រាអែលបាទស្ត្រីម្នាក់គឺសំដៅទៅលើជនជាតិអ៊ីស្រាអែលប្រដាប់ខ្លួនដោយព្រះអាទិត្យតើព្រះអាទិត្យនឹងគឺជាអ្វីនេះតើពីយើងរៀនទៅបានយើងឃើញពីស្ក្រៃអកំបាំងនៅក្នុងនឹងព្រះអាទិត្យសំដៅទៅលើព្រះយេស៊ូវឬក៏ព្រះបន្ទូលព្រះអង្គបានន័យថាព្រះបន្ទូលចេញពីអ៊ីស្រាអែលស្ត្រីគឺជាអ៊ីស្រាអែលហើយដូច្នេះ
ព្រះអាទិត្យគឺជាពន្លឺដែលភ្លឺហើយឆ្នេះយើងទាំងអស់គ្នាយើងបានសងគ្រោះចេញពីណាមកចេញពីអ៊ីស្រាអែលមែនទេព្រោះព្រះស្ត្រីនោះមិនប្រដាប់ខ្លួនឲ្យព្រះអាទិត្យព្រះអាទិត្យភ្លឺមែនទេហើយដូច្នេះយើងអត់វែងទេភ្លឺព្រោះអីប្រហែលអីទៀតនៅក្នុងនឹងថាមានព្រះច័ន្ទនៅក្រោមជើងណាព្រះច័ន្ទមើលគឺជាសរីល្អនៃព្រះអាទិត្យទេព្រះច័ន្ទអត់មានពន្លឺអីទេគឺបានទទួលពន្លឺពីព្រះអាទិត្យមែនទេពន្លឺក៏ប៉ុន្តែស្ត្រីនោះប្រដាប់ខ្លួនដោយព្រះអាទិត្យមកសម្ដាប់ខ្លួនដោយព្រះអាទិត្យបានថាជនជាតិអ៊ីស្រាអែលសេចក្តីសងគ្រោះគឺចេញពីជនជាតិអ៊ីស្រាអែលបើចេញពីជនជាតិអ៊ីស្រាអែលបានន័យថាពន្លឺដែលភ្លឺចេញមកគឺជាព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះយេស៊ូវហើយជាព្រះបន្ទូលនោះឯងដែលចេញពីអ៊ីស្រាអែលមកយ៉ាងម៉េចបងប្អូនបើនៅកាពីម៉ាថាយចំពូក4ខ14ដល់16យ៉ាងម៉ាថាយចំពូក4ខ14ដល់16ថាដើម្បីឲ្យបានសម្រេចទំនាយដែលហោរាអេសាយបានទាយថាស្រុកសាប់ស៊ីឡូស៊ីយ៉ូនអូស៊ីឡូននៅណេតលីតាមផ្លូវទៅឯសមុទ្រខាងនាយទន្លេជូដានគឺជាស្រុកកាលីលេរបស់សាសដតីស្រុកហ្នឹងផ្លូវទៅទៅទាំងអស់ហ្នឹងគឺរបស់សាសដតីឯណាឯបណ្ដាជនដែលអង្គុយក្នុងសេចក្តីងងឹតគេបានឃើញពន្លឺយ៉ាងធំណាពន្លឺយ៉ាងធំមានពន្លឺរះឡើងបំភ្លឺដល់ពួកអ្នកដែលអង្គុយក្នុងកំឡុងហើយនឹងមលប់នៃសេចក្តីស្លាប់បានជាសះដតីយើងទាំងអស់គ្នាយើងជាសះដតីហើយពន្លឺដែលយើងបានទទួលគឺចេញពីណាអ៊ីស្រាអែលមិនចឹងហើយស្ត្រីគឺជាអ៊ីស្រាអែលហើយដូច្នេះស្ត្រីនោះប្រដាប់ខ្លួនដោយព្រះអាទិត្យបាទព្រះអាទិត្យគឺសំដៅទៅលើពន្លឺយើងអាចមើលឃើញហើយដូច្នេះយើងឃើញពន្លឺនឹងអាចយល់ហើយជាព្រះបន្ទូលរបស់ព្រះអង្គចេញពីអ៊ីស្រាអែលមកអរគុណព្រះអង្គហើយជាយើងវិលទៅកាពីវិវរណៈវិញចម្ពោះ12ហ្នឹងខមួយយើងឃើញថារួចមានទីសម្គាល់មួយយ៉ាងធំនៅលើឋានសួគ៌គឺជាស្ត្រីម្នាក់ប្រដាប់ខ្លួនដោយព្រះអាទិត្យព្រះច័ន្ទនៅក្រោមជើងក៏មានមកុដធ្វើពីផ្កាយ12មកុដខ្ញុំជឿដល់បងប្អូនយល់ពីមកុដមែនណាមកុដសម្រាប់អ្នកណាគេសម្រាប់ស្ដេចមែនទេមកុដសម្រាប់ស្ដេចដូច្នេះមកុដគឺសម្រាប់ស្ដេចក៏មានមកុដធ្វើពីផ្កាយចិះផ្កាយតំណាងអ្វីគេពីព្រោះយើងមើលក្នុងកាពីភាកច្រើននិយាយពីផ្កាយដូចរៈអញ្ចឹងវាយោកតុយវាទាញផ្កាយមួយភាក3ផ្កាយតំណាងអ្វីទេប្រដាបាទវាទាញបាទដូច្នេះយើងឃើញថាតំណាងពីទេវតាផ្កាយមកុដនឹងសម្រាប់សោយរាជហើយដូចជនជាតិអ៊ីស្រាអែលនិយាយជនជាតិអ៊ីស្រាអែលទាំង12ហ្នឹងគឺតាមដែលរយៈហ្នឹងគឺព្រះអង្គនឹងរៀបចំឲ្យសោយរាជ
នៅជាមួយព្រះអង្គហើយយើងទាំងអស់គ្នាក៏បានសោយរាជ្យជាមួយព្រះអង្គដែរដោយសារអីស្ត្រីនឹងក្រវត្តខ្លួនដោយព្រះអតិថិណាពលឺដែលចែងពីនឹងគឺយើងបានសងគ្រោះតាមរយៈនឹងហើយជិត12ធ្វើពីផ្កាយ12ផ្កាយគឺសំដៅទៅនិយាយពីនៅរស់នៅអស់កលដែរព្រោះទេវតានៅអស់កលមិនចឹងបងប្អូនបើនៅមើលកាពីម៉ាថាយនឹងសដាលដើម្បីកុំឲ្យយើងច្រឡំមើលទៅកាពីចម្ពោះ22ខ29ទៅ30ម៉ាថាយចម្ពោះ22ខ29ទៅ30នោះព្រះយេស៊ូវទ្រង់មានបន្ទូលទៅគេថាអ្នករាល់គ្នាផន់ច្រឡំហើយពីព្រោះមិនយល់កម្ពីណាអត់យល់កម្ពីឬព្រះចេស្តានៃព្រះសោះទៅបាត់ដល់គ្រារស់ឡើងវិញនោះគេមិនយកគ្នាជាប្តីប្រពន្ធទៀតទេគឺបានដូចជាទេវតានៃព្រះដែលនៅឋានសួគ៌វិញបងប្អូនមើលសាច់រឿងនេះដឹងទេបងប្អូនដឹងសាច់រឿងមែនទេសាច់រឿងនេះខាងប្រុសគេមានបងប្អូន7នាក់ស្រីមានតែម្នាក់ឯណាបងទី1កាជាមួយស្ត្រីគាត់បានស្លាប់ទៅដល់ទី2តយោក៏ស្លាប់ទៅទៀតទី3ក៏យោស្លាប់រហូតដល់ប្អូនទី7ក៏ស្លាប់ហើយប្រពន្ធក៏ស្លាប់ដល់ហើយគេសួរព្រះយេស៊ូវសួរថាតើដល់គ្រារស់ឡើងវិញហ្នឹងតើអ្នកណាបានធ្វើស្ត្រីនឹងធ្វើជាប្រពន្ធអ្នកណាក្នុងចំណោម7នាក់នឹងបានព្រះអង្គប្រាប់ថានោះព្រះយេស៊ូវមានបន្ទូលទៅគេថាអ្នករាល់គ្នាភ័ន្តច្រឡំទេពីព្រោះមិនយល់កម្ពីទេអត់យល់ពីកម្ពីហើយបច្ចេស្តារបស់ព្រះអង្គពីព្រះបន្ទូលព្រះអង្គបានព្រះអង្គមានព្រះបន្ទូលថាឬព្រះចេស្តានៃព្រះសោះអត់យល់ទេបានព្រះអង្គពយល់ទៀតថាម៉េចត្បិតនៅគ្រាដែលរស់ឡើងវិញនោះគេមិនយកគ្នាធ្វើប្តីប្រពន្ធទៀតទេគឺបានដូចជាទេវតានៃព្រះដែលនៅឋានសួគ៌វិញអរគុណព្រះអង្គយកក្រណាត់យកខកាពីខ្លះៗដើម្បីឲ្យយើងចាប់អារម្មណ៍ហើយយើងមើលទៅកាពីវិវរណៈវិញចំពោះ12ខ1មិញនោះថាក៏មានមកុដធ្វើពីផ្កាយផ្កាយតំណាងពីទេវតាដែលយើងនឹងរស់នៅដូចទេវតាអញ្ចឹង12គឺសំដៅទៅលើជនជាតិអ៊ីស្រាអែលទាំង12នោះឯងដែលពាក់នៅលើក្បាលបានន័យថានៅលើក្បាលសំដៅទៅលើជនជាតិអ៊ីស្រាអែលបានថាជនជាតិអ៊ីស្រាអែលទាំងមូលគឺមានជនមាន2ដណ្ដប់ពូជអម្បូរអ៊ីស្រាអែលទាំង12ហ្នឹងបានហៅថាអ៊ីស្រាអែលបាទដូច្នេះយើងឃើញថាផ្កាយទាំង12 12ហ្នឹងគឺជាពូជអម្បូររបស់អ៊ីស្រាអែលហ្នឹងឯងហើយផ្កាយតំណាងពីយើងនឹងរស់នៅហើយមកុដតំណាងពីយើងសោយរាជ្យយើងទាំងអស់គ្នាយើងនឹងសោយរាជ្យហើយយើងរស់នៅដូចទេវតាអញ្ចឹងហើយក៏ប៉ុន្តែយើងនឹងរស់នៅតែបានសេចក្តីសងគ្រោះនឹងតាមរយៈពូជអ៊ីស្រាអែលនឹងឯងដែលព្រះអង្គរើសពន្លឺចេញពីនឹងមកហើយយើងរៀនពេលខ្លះយើងចង់ដឹងតើកាពីវេវរណៈនឹងមានលក្ខណៈជាច្រើនដែលយើងពិបាកយល់តែពេលនេះយើងឃើញចាប់ដើមបានយល់ខ្លះខ្លះហើយដូច្នេះយើងថាបើមកុដនឹងសម្រាប់ស្ដេចតែយើងជាស្ដេចឯងមើលនៅកាពីវិវរណៈចម្ពោះ1ខ6កាពីខ្មែរយើង
បកប្រែថាជានគរកពីអង់គ្លេសថាមេមេយើងជាស្ដាច់ណាខុសគ្នាបាទនេះថាវិវរណៈចម្ពុ1ខ6ថាព្រមទាំងតាំងយើងរាល់គ្នាជានគរក៏ប៉ុន្តែនៅភាសាអង់គ្លេសព្រមទាំងតាំងយើងរាល់គ្នាជាស្ដាច់ខុសគ្នាហើយជាពួកសង្ឃថ្វាយព្រះជាព្រះវរបិតាសូមឲ្យទ្រង់អានសេរីល្អនិងប្រជេស្ដានៅអស់កលជានិច្ចរៀងរៀបតទៅអាមែនអូខេកន្លែងទៅនេះចង់ប្រាប់យើងថាព្រះបានតាំងយើងជាស្ដេចព្រោះឲ្យមកកត់មកលើមកកូនព្រះអង្គសោយរាជជាមួយព្រះអង្គពេលណាឲ្យមកកត់សំដៅទៅលើការសោយរាជហើយបើយើងជាស្ដេចសម្រាប់អ្វីបានថាយើងអត់ចេះខ្វះខាតស្ដេចដែរខ្វះខាតអីអត់ខ្វះហ្នឹងមែនទេបើថាបើយើងជាសង្ឃថ្មីយើងធ្វើការថ្វាយព្រះហើយដូច្នេះកន្លែងទៅនឹងភាសាអង់គ្លេសប្រាប់ថាតាំងជាស្ដេចហើយយើងជាសង្ឃទៀតបាទនេះថាយើងអត់មានការខ្វះខាតទេព្រោះយើងជាស្ដេចព្រះអង្គពាក់មកកត់ឲ្យយើងយើងនឹងសោយរាជនៅជាមួយព្រះអង្គហើយយើងជាស្ដេចសោយរាជក៏ប៉ុន្តែបើព្រះអង្គវិញព្រះអង្គជាស្ដេចអស់លើស្ទៀងស្ដេចស៊ីមិនមែនថាព្រះអង្គជាស្ដេចអស់លើនឹងស្ដេចនឹងសម្រាប់ស្ដេចនៅលើផែនដីនេះអត់មែនទេស្ដេចលើផែនដីនេះតែមិនជឿព្រះអង្គមិនបានទៅអត់បានទៅទេលើកលែងតែស្ដេចនឹងជឿឲ្យបានសងគ្រោះដោយយើងឲ្យព្រះអង្គតាំងទាំងអស់រាជព្រះអង្គក៏ដោយទាំងអស់គឺព្រះអង្គតាំងឡើងជាស្ដេចហើយឆ្នេះព្រះអង្គនឹងគ្រងរាជលើទាំងស្ដេចហ្នឹងគេហៅព្រះអង្គថាស្ដេចអស់លើទាំងស្ដេចព្រះអង្គម្ចាស់លើអស់ទាំងព្រះអង្គម្ចាស់ហើយស្ដេចលើផែនដីតែមិនជឿមិនបានសងគ្រោះទេបាទហើយយើងប៉ុន្តែយើងលើទៅកពីថាព្រះអង្គជាស្ដេចលើអស់ទាំងស្ដេចយើងស្មានថាព្រះអង្គជាស្ដេចលើអស់ទាំងស្ដេចទាំងអស់នោះស្ដេចទាំងអស់នោះបានសោយរាជនៅជាមួយព្រះអង្គអស់កលទេស្ដេចដែលព្រះអង្គព្រះអង្គជាស្ដេចអស់លើស្ដេចគឺព្រះអង្គនឹងសោយរាជអស់កលជាមួយស្ដេចដែលនៅក្រោមព្រះអង្គទាំងអស់នោះបានជាកពីវិវរណៈប្រាប់យើងហើយថាព្រះអង្គតាំងយើងជាស្ដេចហើយជាសង្ឃទៀតពីព្រោះជាសង្ឃបានន័យថាយើងធ្វើការថ្វាយព្រះហើយជាស្ដេចបញ្ជាក់ថាយើងអត់ចេះខ្វះខាតអ្វីទេយើងត្រូវការអ្វីក៏មានដែរព្រោះយើងជាស្ដេចយើងនៅជាមួយព្រះអង្គព្រះអង្គអត់ឲ្យយើងខ្វះខាតអ្វីទាំងអស់បាទអរគុណព្រះអង្គហើយយើងឃើញនៅកពីវិវរណៈហ្នឹងចម្ពោះ12ហ្នឹងគឺខ1យើងឃើញថាការអស្ចារ្យដែលកើតមកគ្រាន់តែលោកយូហានគាត់បានឃើញគាត់បានសរសេរដាក់ប្រាប់យើងគាត់ពិបាកនឹងពយល់យើងដែរមិនមែនអត់ទេព្រោះអ្វីដែលគាត់ឃើញគាត់ខំសរសេរបានតែគាត់ឃើញថារួចមានទីសម្គាល់មួយយ៉ាងធំយ៉ាងធំនៅលើឋានសួគ៌គឺស្ត្រីប្រដាប់ខ្លួនដោយព្រះអាទិត្យបានតែស្ត្រីសម្ដៅទៅលើជនជាតិអ៊ីស្រាអែលព្រះអាទិត្យគឺសម្ដៅទៅលើព្រះយេស៊ូវឬក៏យើងហៅថាព្រះបន្ទូលជាពន្លឺដែលភ្លឺមកជួយគ្រប់ទាំងសាសឲ្យបានជឿដល់ព្រះអង្គបានសេចក្តីសង្គ្រោះប្រចាំនៅពីក្រោមហើយក៏មានមកត់បានសេចក្តីសោយរាជធ្វើអំពីផ្កាយបានថាយើងនឹងរស់នៅអស់កលជាមួយព្រះអង្គហើយនឹងពូជអម្បោអ៊ីស្រាអែលទាំង12នោះហើយនាងមានកោក៏ស្រែកខ2ថានាងមានកោក៏ស្រែកដោយរៀបនឹងសម្រាលចេញទាំងឈឺចាប់បង្កើតកូនមកមិនធម្មតាមែនទេកន្លែងទៅនេះយើងឃើញថានាងមានកោក៏ប៉ុន្តែបើយើងមើលក្នុងខកាពី
េលណាដែលនាងមានគភ៌ខ្ញុំជឿថាបងប្អូនពិបាកយល់ពេលប្រុសប៉ុន្តែយើងឃើញថាពេលដែលនាងមានគភ៌យើងមើលនៅកាពីលោកកបាត់ទាំងអស់គ្នាបន្តិចលោកកបាត់ចំពុក35ខ10ពុក35ខ10ថាទ្រង់មានបន្ទូលថាឯងមានឈ្មោះថាយ៉ាកុបណាឈ្មោះយ៉ាកុបតែមិនត្រូវហៅថាយ៉ាកុបទៀតទេគឺត្រូវហៅថាអីវិញចុះអ៊ីស្រាអែលវិញដូច្នេះទ្រង់បានដាក់ឈ្មោះថាអ៊ីស្រាអែលឲ្យគាត់ហេតុនេះពេលដែលមានកោបាននេះថាពូជពងរបស់អ៊ីស្រាអែលនឹងកើតមកហើយកន្លែងទៅនឹងចាប់ដើមមានកោហើយអញ្ចឹងពីដំណប់នឹងហេតុនេះយ៉ាងម៉េចពេលដែលចាប់ដើមនឹងគឺមានសក្តីឈឺចាប់ហើយហេតុអីពីព្រោះយើងឃើញក្រាន់តាមានកូនមានចៅនឹងគាត់ថាទៅធ្វើដំណើរទៅអាស្ដេចមួយនោះហ្មងម្លប់កូនស្រីគាត់ណាហើយមិនឃើញកាប់សម្លាប់បន្ទាប់មកទៀតយ៉ាងម៉េចទៀតទៅនៅអេជីបនឹងហ្មង400ឆ្នាំទៅធ្វើជាអ្នកបម្រើគេហ៎គឺមានសក្តីវេទនារហូតបាននេះថានៅកពីវិវរណៈប្រាប់យើងថាគាត់ទៅចាប់ផ្ដើមមានកោយ៉ាងម៉េចគឺមានសក្តីឈឺចាប់យ៉ាងខ្លាំងយ៉ាងខពីថានាងមានកោក៏ស្រែកដោយរៀបនឹងសម្រាលកូនចេញដោយអទាំងឈឺចាប់និងបង្កើតកូនមកពេលក្រណេចាប់ផ្ដើមជាសាសអ៊ីស្រាអែលដែលព្រះអង្គឲ្យឈ្មោះហៅថាអ៊ីស្រាអែលអរៈវាអត់នៅស្ងៀមទេគឺវាធ្វើទុកវាតាមវាស្អប់អ៊ីស្រាអែលវាស្អប់ព្រះយេស៊ូវាស្អប់ទេវតាមីកែវមែនទេខ្មែរអង់គ្លេសហៅថា Michael ហើយវាស្អប់អ្នកដែលជឿព្រះយេស៊ូដែលកាន់តាមនឹងណាមើលយើងមើលនៅកាពីនឹងយើងឃើញបាននេះថាប្រាប់យើងយ៉ាងច្បាស់នៅកាពីវិវរណៈចម្ពោះ12ខចុងក្រោយយើងឃើញប្រាប់ថាម៉េចទេថាដែលស្អប់អ្នកគ្រីស្ទានណាខប្រាប់ថាអ្នកក៏ខឹងនឹងស្ត្រីនោះហើយចេញទៅច្បាំងនឹងសំណល់ពូជនាងទាំងប្រមាណជាពួកអ្នកដែលកាន់តាមបញ្ញត្តិព្រះណាយើងជឿព្រះបានន័យថាយើងច្បាំងជាមួយវារហូតវាអត់មានលើកលែងទេយើងតទល់នឹងវារហូតហើយមានសេចក្តីបន្ទាល់ពីព្រះយេស៊ូអូខេអ្នកណាដែលមានបន្ទាល់ពីព្រះយេស៊ូអរៈវាអង្គឡុករហូតគឺវាធ្វើម៉េចឲ្យយើងឃ្លាតចេញពីព្រះអង្គវាធ្វើម៉េចកុំឲ្យយើងមានពេលវេលាមកគោរពព្រះវាធ្វើម៉េចឲ្យយើងកាន់តែឃ្លាតទៅនឹងអរៈវាមិនមែនមកដល់វាមកដល់អូវាមានអំណាចមកដល់សម្រាប់យើងនេះព្រោះយើងជឿព្រះមែនទេក៏ប៉ុន្តែវារកឧបាយកលកំទេចយើងបានន័យថាធ្វើម៉េចឲ្យយើងឃ្លាតចេញពីព្រះម្ដងបន្តិចទោះណាយើងឃ្លាតចេញឆ្ងាយទៅវាមានឱកាសវាអាចត្របាក់លេបបានហើយពីព្រោះយើងមើលនៅក្នុងខកាពីប្រាប់សំបីតកូននឹងកើតមកវាមិនវារងលេបមែនទេយ៉ាវានឹងលេបព្រោះវាស្អប់ណាស់មិនមែនធម្មតាទេហើយវាច្បាំងនឹងទេវតាចាញ់ទេវតាក៏វាស្អប់ទេវតាម៉ៃកូនឹងណាស់ដែរព្រោះវាធ្លាក់មកលើផែនដីមានតទៅទៀតច្រើនណាស់ចម្ពោះ12ហើយបងប្អូនចង់ដឹងពីអានៀកនឹងក្បាលប្រមាណមកោប្រមាណយើងមើលនៅខ10ចម្ពោះ17បញ្ជាក់ច្រើនឲ្យយើងបានយល់បាទក៏ប៉ុន្តែថ្ងៃនេះ
យើងរៀបបានតិចក៏ប៉ុន្តែខ្ញុំជឿថាបងប្អូនចាប់បានព្រោះយើងដឹងថាស្ត្រីគឺជាសាសអ៊ីស្រាអែលព្រះអាទិត្យដែលនាងឃ្លុំគឺជាព្រះយេស៊ូវឬក៏ជាព្រះបន្ទូលដែលភ្លឺឲ្យយើងបានឃើញហើយយើងឃើញថានៅគម្ពីរម៉ាថាយក៏បញ្ជាក់ដែរសាសដតីបានឃើញពន្លឺយ៉ាងធំណាដែលអង្គុយក្នុងសេចក្តីងងឹតឬក៏សេចក្តីស្លាប់នឹងបានឃើញហើយយើងឃើញថាមកុដគឺជាសម្រាប់អ្នកដែលសោយរាជហើយដូច្នេះយើងដែលព្រះអង្គហៅមកយើងនឹងបានសោយរាជព្រះអង្គនឹងបាក់ដាក់មកុដលើយើងហើយព្រះអង្គតាំងយើងជាស្ដេចហើយព្រះអង្គជាស្ដេចអស់លើស្ដេចសោយរាជនៅលើយើងទៀតហើយយើងមិនថាអត់ចេះខ្វះខាតអ្វីទេហើយពួកសង្ឃយល់មែនយើងជាអ្នកបម្រើព្រះទៀតបាទអរគុណព្រះអង្គហើយយើងឃើញថាការទាំងអស់នេះពិបាកនឹងយល់ក៏ប៉ុន្តែអរគុណព្រះនៅកពីវេបនៈជាកពីមួយដែលពិបាកយល់ណាស់អរគុណព្រះអង្គហើយសូមព្រះអង្គប្រទានពរសូមសម្រួលចិត្តទិដ្ឋានជាមួយខ្ញុំព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលជាព្រះនៃទូបង្គំទាំងអស់គ្នាគុណអរគុណទ្រង់ដែលទ្រង់ជាព្រះជាទីទុកចិត្តជាទីសង្ឃឹមរបស់កូនអស់គ្នាជួយឲ្យកូនអស់គ្នាបានយល់ពីមំណងព្រះហឫទ័យព្រះអង្គហើយនៅពេលនេះដែលកូនបែកគ្នាទៅផ្ទះរៀងខ្លួនសូមបិតាគង់នៅជាមួយបានក្រៃសុខសាន្តនៅទឹកក្រោយបានជួបជុំគ្នាទៀតគុណអរគុណបិតាហើយគុណសូមគ្រប់ការទាំងអស់លើកថ្វាយដាច់នៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ